ជីវិតរបស់យើងនៅក្នុងโลกនេះគឺមានតែបណ្ដោះអាសន្នប៉ុណ្ណោះនៅពេលយើងស្លាប់យើងនឹងប្រឈមមុខនឹងព្រះហើយព្រើ9:27ព័ត៌មានអាក្រក់គឺមនុស្សជាតិកំពុងស្ថិតក្នុងសភាពដួលរលំបុរសនិងស្ត្រីដំបូងដែលព្រះបានបង្កើតរស់នៅក្នុងសួនអេដែនពួកគេត្រូវបានបង្កើតតាមរូបភាពរបស់ព្រះមានការយល់ដឹងខ្លួនឯងបញ្ញានិងភាពបរិសុទ្ធលោកុបាត1:25ពួកគេមានទំនាក់ទំនងល្អជាមួយព្រះរហូតដល់ពួកគេមិនស្ដាប់បង្គាប់ព្រះដែលបានហាមឃាត់មិនឲ្យញ៉ាំផ្លែឈើពីដើមឈើសេចក្តីដឹងល្អនិងអាក្រក់ដោយសារការមិនស្ដាប់បង្គាប់របស់ពួកគេការប្រកាសសាបព្រោះបានមកលើលោកនិងអំពើបាបបានចូលមកក្នុងមនុស្សជាតិលោកុបាត3មនុស្សគ្រប់គ្នាដែលកើតក្រោយមកទទួលបានអំពើបាបនិងធម្មជាតិខូចខាតរ៉ូម5:12ព្រះបន្ទូលបានប្រកាសថាមនុស្សទាំងអស់បានប្រព្រឹត្តអំពើបាបនិងខ្វះខាតពីសេរីរុងរឿងរបស់ព្រះរ៉ូម3:23ហើយប្រាក់ឈ្នួលនៃអំពើបាបគឺស្លាប់រ៉ូម5:23សេចក្តីស្លាប់លើកទី2នៅក្នុងបឹងភ្លើងវិវរណៈ20:14-15ព្រលឹងរបស់យើងគឺអស់កលឹបជានិច្ចហើយដោយសារធម្មជាតិមានបាបនិងអសមត្ថភាពក្នុងការសង្គ្រោះខ្លួនឯងយើងប្រឈមមុខនឹងទោសជានិច្ចក្នុងនរកយើងត្រូវការអ្នកសង្គ្រោះដើម្បីបំពេញតម្រូវការរបស់ព្រះសម្រាប់សេចក្តីសុចរិតនិងភាពបរិសុទ្ធហើយព្រើ10:1-5ព័ត៌មានល្អគឺមានតែឈ្មោះមួយនិងផ្លូវមួយក្រោមមេឃដែលបានផ្ដល់សម្រាប់ការសង្គ្រោះការអភ័យទោសនិងការផ្សះផ្សាជាមួយព្រះបានផ្ដល់តែឈ្មោះមួយដែលមនុស្សអាចទទួលបានការសង្គ្រោះកិច្ចការ4:12នៅក្នុងឈ្មោះព្រះយេស៊ូវគ្រប់ជង្គង់នឹងពុះនិងគ្រប់មាត់នឹងសារភាពថាព្រះអង្គជាព្រះម្ចាស់ភីលីប2:10-11ព្រះអង្គគឺជាផ្លូវសេចក្តីពិតនិងជាជីវិតព្រះអង្គគឺជាព្រះអង្គសង្គ្រោះដែលបានសន្យាជាព្រះរាជបុត្រតែមួយគត់របស់ព្រះអស់កលឹបជានិច្ចនិងជាអ្នកបង្កើតសព្វសារពើព្រះរាជបុត្ររបស់ព្រះបានបង្ហាញជាមនុស្សការចូលក្នុងសាច់ឈាមដើម្បីស្លាប់លើឈើឆ្កាងសេចក្តីស្លាប់និងរស់ឡើងវិញការរស់ឡើងវិញរាងកាយរបស់ព្រះអង្គបានផ្ដល់និងឈាមបរិសុទ្ធរបស់ព្រះអង្គបានហូរលើឈើឆ្កាងคล้ายជាការបូជាមួយតែមួយសម្រាប់ការសង្គ្រោះការអភ័យទោសនិងការផ្សះផ្សាជាមួយព្រះយើងត្រូវបានសង្គ្រោះដោយព្រះគុណរបស់ព្រះតាមរយៈសេចក្តីជឿលើព្រះយេស៊ូវគ្រីស្ទនិងព្រះឱសានរបស់ព្រះអង្គបោះបង់ចោលសេចក្តីជឿមិនពិតឬវិធីរស់នៅមានបាបជឿលើព្រះដោយទទួលព្រះរាជបុត្រតែមួយគត់របស់ព្រះយេស៊ូវគ្រីស្ទជាព្រះម្ចាស់និងអ្នកសង្គ្រោះរបស់អ្នកទុកចិត្តពេញលេញលើព្រះគុណនៃព្រះឱសានរបស់ព្រះការងារសង្គ្រោះរបស់ព្រះតាមរយៈព្រះរាជបុត្រការចូលក្នុងសាច់ឈាមសេចក្តីស្លាប់លើឈើឆ្កាងនិងការរស់ឡើងវិញអធិស្ឋានដោយស្មោះត្រង់ព្រះវរបតាដែលនៅស្ថិតក្នុងស្ថានសួគ៌ខ្ញុំទទួលព្រះរាជបុត្រតែមួយគត់របស់ព្រះយេស៊ូវគ្រីស្ទជាព្រះម្ចាស់និងអ្នកសង្គ្រោះរបស់ខ្ញុំព្រះយេស៊ូវម្ចាស់ខ្ញុំទុកចិត្តលើព្រះឱសានសង្គ្រោះរបស់ព្រះអង្គសូមព្រះអង្គគ្រប់គ្រងជីវិតខ្ញុំនិងបំលែងខ្ញុំដោយអំណាចនៃព្រះវិញ្ញាណបរិសុទ្ធព្រះម្ចាស់សូមអរព្រះគុណសម្រាប់សេចក្តីសន្យានៃជីវិតអស់កលឹបនិងភាពសម្បូរបែបរបស់វាក្នុងឈ្មោះព្រះយេស៊ូវអាមែនសេចក្តីជឿពិតប្រាកដផ្ដល់ការធានាពេញលេញនៃការសង្គ្រោះព្រះបានសន្យាថាអស់កលឹបជានិច្ចតាមរយៈសេចក្តីជឿលើព្រះយេស៊ូវយ៉ូហានទី1:5-9-13ហើយយើងនឹងមិនប្រឈមមុខនឹងការកាត់ទោសនៃសេចក្តីស្លាប់លើកទី2ពីព្រោះយើងបានឆ្លងពីសេចក្តីស្លាប់ទៅជាជីវិតយ៉ូហាន5:23-24ទោះបីជារូបកាយរបស់យើងស្លាប់ព្រះនឹងបញ្ចេញវាឡើងវិញអ្នកណាដែលជឿនឹងមិនស្លាប់ជានិច្ចឡើយយ៉ូហាន11:25-26ព្រះកាន់កាប់អនាគតគ្មាននរណាអាចយកយើងចេញពីដៃអំណាចរបស់ព្រះបានទេយ៉ូហាន10:27-29គ្មានអ្វីអាចបំបែកយើងចេញពីសេចក្តីស្រឡាញ់របស់ព្រះក្នុងព្រះគ្រីស្ទយេស៊ូវបានទេរ៉ូម8:35-39ព្រះវិញ្ញាណរបស់ព្រះស្ថិតនៅក្នុងយើងរហូតដល់ព្រះយេស៊ូវគ្រីស្ទត្រឡប់មកវិញអេផេសូរ1:13-14បំណងប្រាថ្នារបស់ព្រះចំពោះអ្នកជាកូននិងជាគ្រីស្ទានត្រូវទទួលបុណ្យជ្រមុជទឹកក្នុងឈ្មោះព្រះវរបតាព្រះរាជបុត្រនិងព្រះវិញ្ញាណបរិសុទ្ធដោយការជ្រមុជទឹកទាំងមូលម៉ាថាយ28:19ត្រូវកើនឡើងក្នុងព្រះគុណនិងក្នុងការយល់ដឹងអំពីព្រះម្ចាស់យេស៊ូវគ្រីស្ទត្រូវស្ថិតនៅក្នុងព្រះអង្គនិងក្នុងព្រះបន្ទូលរបស់ព្រះអង្គដើម្បីបង្ហាញថាសេចក្តីជឿនិងសេចក្តីស្រឡាញ់របស់អ្នកចំពោះព្រះគឺពិតប្រាកដយ៉ូហាន15:5-7-10ត្រូវអធិស្ឋានម៉ាថាយ6:6-7រៀនពីព្រះគម្ពីរម៉ាថាយ11:28-30យ៉ូហាន17:17និងមានកិច្ចសហគមន៍ជាមួយគ្រីស្ទានដទៃទៀតដែលគោរពបង្គាប់ព្រះក្នុងវិញ្ញាណនិងសេចក្តីពិតយ៉ូហាន4:23-24